សំយ៉ាងត្រង់ប្រាំខ្មែរអើយសំយ៉ាងត្រង់ប្រាំខ្មែរយើងគង់វង្សអើយបានសុខសម្រាប់សូមអញ្ជើញលោកគង់ស៊ីវងបាទជាធានជនភៀសខ្លួនសកម្មជនខ្លួនរបស់យើងនៅស្រុកថៃសូមអញ្ជើញលោកគង់ស៊ីវងខិនសំរឿនជាអនុប្រធានគាត់ណាអូខេខិនសំរឿននៅក្នុងខិនសំរឿនបាទបងលឺឲ្យសូមចាប់អារម្មណ៍1នាទីបងតំណាងឲ្យជនភៀសខ្លួនយើងនៅស្រុកថៃបាទខ្ញុំបានជម្រាបពីដើមទីមិញដែរសូមបន្ថែមបងប្អូនណាដែលមិនទាន់បានមានប្រសាសន៍ហើយសូមត្រៀមខ្លួនពេលខ្ញុំហៅសូមឡើងចាប់អារម្មណ៍ភ្លាមអញ្ចឹងចុងបញ្ចប់នេះគឺសូមអាយដាមអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបិទកម្មវិធីខួបទី2នៃសាខាគណៈបកសង្គ្រោះជាតិក្រៅប្រទេសមុននឹងអាយដាមអេងឆៃអៀងមានប្រសាសន៍ខ្ញុំក៏សូមក្នុងនាមគណៈកម្មការអរគុណដល់ថ្នាក់ដឹកនាំទាំងអស់ដែលបានខំចំណាយពេលវេលាដ៏មមាញឹកហើយជាយូរម៉ោងច្រើនម៉ោងខ្លះទៅក៏បើករថយន្តពីកន្លែងផ្សេងមកចូលរួមកម្មវិធីនឹងរាប់ម៉ោងបាទហើយមកអង្គុយស្ដាប់ពីរឿងជាតិរបស់យើងដែលយើងបានឮពីថ្នាក់ដឹកនាំគ្រប់ទិសទីទាំងអស់ក្នុងពិភពលោកនេះហើយអ្វីដែលយើងនិយាយថ្ងៃនេះចូលរួមបញ្ចេញយោបល់ថ្ងៃនេះរួមទាំងព្រះអង្គទាំងប្រសក់ទាំងថ្នាក់ដឹកនាំទាំងអស់នឹងបានឮខ្ទររំពងក៏ក្រើកដល់បេះដូងហ៊ុនសែនដែលជាអ្នកដឹកនាំផ្ដាច់ការដែលយើងរួមគ្នានេះហើយដែលហ៊ុនសែនភ័យកាន់តែខ្លាំងធ្វើឲ្យពួកផ្ដាច់ការកាន់តែដេកមិនលក់បក់មិនលះហើយដូច្នេះកម្លាំងរបស់យើងដែលជាសារបងប្អូនជនរួមជាតិបានបញ្ចេញមកថ្ងៃនេះគឺអស់ពីពោះពីពងជាខ្ញុំស្ដាប់មករហូតមកទល់នឹងពេលនេះគឺខ្ញុំប្រកាសណាខ្ញុំក្នុងនាមជាតំណាងឲ្យ MC ជាអ្នកសម្របសម្រួលកម្មវិធីនឹងសូមអរគុណដល់ថ្នាក់ដឹកនាំជាអនាយកបការអរគុណដល់ព្រះអង្គផងដែរហើយយើងឮហើយថាបើខ្មែរសាមគ្គីខ្មែរខ្លាំងខ្មែររួមខ្មែរពូកែហើយជោគជ័យច្បាស់ជានឹងបានដល់មកបងប្អូនជួបរួមគ្នាកំពុងតែទន្ទឹងរង់ចាំមើលផ្លូវសង្គ្រោះជាតិចូលទៅដឹកនាំប្រទេសចូលទៅបោះឆ្នោតដោយរបៀបណាមួយយើងនឹងព្យាយាមឲ្យបានចូលរួមពីព្រោះលោកប្រធានសំរងស៊ីលោកបានមានប្រសាសន៍រួចហើយការបោះឆ្នោតមិនអាចផាត់ចោលគណៈបក្សសង្គ្រោះជាតិបានទេបាទដូច្នេះខ្ញុំមានមួក2តំណាងឲ្យគឹមសុខាសំរងស៊ីជាមនុស្សតែមួយថ្ងៃនេះបាទមួកគឹមសុខាមួកសំរងស៊ីអត់មានអ្នកណាមកបំបីយើងបានទេហើយនេះបាទសំរងស៊ីគឹមសុខាជាមនុស្សតែមួយហើយជាកម្លាំងយើងខ្លាំងរួមគ្នាធ្វើឲ្យបងប្អូននៅខាងក្នុងស្រុកមានសេចក្តីសង្ឃឹមមកលើយើងជាថ្នាក់ដឹកនាំនៅខាងក្រៅដែលដឹកនាំដោយលោកប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិយើងនេះដែលផ្ដល់សេចក្តីសង្ឃឹមដល់បងប្អូនក្នុងស្រុកមានកម្លាំងដ៏រឹងមាំគាត់នៅតែតស៊ូជាមួយយើងតទៅទៀតយើងអត់ខ្លាចយើងអត់ញញើតអរគុណដល់លោកហេមរាមានពី3ម៉ាត់ផងដែរបាទសំខាន់ណាស់បាទអរគុណណាស់បងប្អូនអូស្ត្រាលីខ្ញុំមិនអាចនិយាយម្នាក់ឯងបាន